យ៉ាងម៉ៃហាងទៀតាពេងសាធុសាធុអធមោទាមិបាញ់កុំបាញ់កុំបាញ់កុំចុះហោមួយទៅហោអឺអូនបានហើយចំឡងហ្នឹងសាពេងតាតាមអបារាធាងខមេខមេផនទេបូកាសពីបូកាសពីណាចុះលុចកោគ្រឹបក្រាបដល់ដៃដល់ប្រទេសបូកាសពីរតយេនអ្នកកតាំងសាពេងអបារាធាងខមេខមេផនទេបូកាសខមាមីផនទេសខមាមីផនទេបានហើយថោថោថោវន្ទាមីផនទេសាពេងអបារាធាងខមេខមេផនទេមីយាកតាំងបញ្ញាំងសាមេណាអនមោទីតាពេងសាមេណាកតាំងបញ្ញាំងម៉ៃហាងទីតាពេងសាធុសាធុអនមោទាមិឧបាសករញ្ញាំងកតវាបពជាំងទេថាមេបនទេមិនតាមដានយីម៉ែទូកម៉ែនេះទូកណែហោអឺទូកហោអឺយ៉ាឈប់ចិត្តអាហាងផនទេបបចាំងយាចាមេទុតិយមពេអាហាងផនទេបបចាំងយាចាមេតតិយមពេអាហាងផនទេបបចាំងយាចាមេសាបតុខៈនិសរណៈណពៀនៈសច្ឆេករណត្តាយៈអិមង្គកាសវង្គយហេតវាបពិជេថមង្គុនទេអនុកម្មង្គឧបាទេយៈសាបតុខៈនិសរណៈតោះមានអ្នកសច្ឆេអើអានេះករណត្តហាយៈទឹកជាលោកកាសវង្គទៅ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 អត់ដល់បារិជមកឡាននេះនេះអេតាំងកាសវង្គនេះនេះចាំអានេះហើយអង្គសាបពិជេថាម៉ាំងផុនទេអនុកម្មបាំងឧបាទេយៈតាចាំហេសាលោមៀលោមៀយខាសន្តាតាចោតាចោសន្តាអ្នកខាលោមៀលោមៀកេសាកេសាកេសាលោមៀលោមៀអ្នកខាអ្នកខាតន្តាតន្តាតាចោ
លេខមុខរយមែនតែគាត់លេខអុយអត់ចុះហត់តាមកាលវេលាតាមកាលវេលាញ៉ៃណាតែមុខស្ដៀងគ្នាណាញោមកូនញោមណែអស់ស្រាក់ក្នុងចិត្តនេះស្ដៀងគ្នាកំពស់ប៉ុនគ្នាទៅណាណាតើណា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 ទុកយើងសិនហើយទុកយើងសិនហើយចាំសូករួចក៏ចាំស្ដាប់ទៅចាំបងទេទៅណាត្រង់